កាស Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងសូមអញ្ជើញរកជាវឬពីគ្រោះជំងឺនៅអសបបរានសញ្ញាខ្លាឃ្មុំផ្ទះលេខ134ផ្លូវលេខ130គុតខាងកាត់ផ្សារធំថ្មីទូរស័ព្ទលេខ067 9គុត0909អសតបរានសញ្ញាកូនភ្លោះលោកអ្នករៀបការយូរឆ្នាំហើយគ្មានបុត្រធីតាសូមប្រាប់អសតបរានសញ្ញាកូនភ្លោះអាសយដ្ឋានទល់មុខប្រលានយន្តហោះអន្តរជាតិភ្នំពេញទូរស័ព្ទលេខ012 29 89 26វិជ្ជសាស្ត្របរានអង្គរវិជ្ជសាស្ត្របរានអង្គរមានទទួលព្យាបាលជំងឺគ្រប់ប្រភេទដោយឱសថបរានជាជម្រើសរបស់អ្នកជំងឺដែលនិយមប្រើប្រាស់ឱសថបរានអាស័យដ្ឋានផ្ទះលេខ73អូអងផ្លូវលេខ2004សង្កាត់កាកាបខណ្ឌពោធិ៍សែនជ័យជាប់ខាងកើតប្រលានយន្តហោះពោធិ៍ចិនតុងទូរស័ព្ទទំនាក់ទំនង017 6066 0972002945 010 7755 88ព្រីមទូរទស្សនិកជនជាទីមេត្រីចាឥឡូវនេះខ្ញុំធីតានៅបងក្រុមការងារផ្ទះលេខ11គឺបានធ្វើដំណើរមកដល់ភូមិមួយឃុំមួយស្រុកមួយដែលបងប្រុសម្នាក់គាត់ចូលចិត្តញ៉ាំអាហារប្លែកៗហើយឥឡូវចង់ដឹងថាបងប្រុសគាត់នៅទីនេះឬមួយក៏នៅកន្លែងណាបន្តិចទៀតអស់លោកអ្នកនាងទៅតាមរកបងប្រុសជាមួយនាងខ្ញុំទាំងអស់គ្នាចាជួយសួរអ្នកមីងចាកំពុងធ្វើអីនោះមីងចាអ្នកមីងមានឈ្មោះអីដែរមួយធូអត់ឈ្មោះធូឈ្មោះធូភ្នែកដូចតឹងមែនមីងចាអធិស្ឋានមីងនិយាយលេងទេអើអ្នកមីងកំពុងដាក់ស្មៅកូនអញ្ចឹងហ៎ចាចាអូយកូនអ្នកមីងស្អាតណាស់ណោះចាមានឈ្មោះអីកូនធម្មតាអ្នកស្រុកភូមិគាត់តែងតែដាក់ឈ្មោះឲ្យសត្វចិញ្ចឹមរបស់គាត់ឈ្មោះសណាងហេឈ្មោះសណាងអូចាកូនឈ្មោះសណាងដូចកូននៅស្រុកខ្ញុំដែរអញ្ចឹងចាអរគុណអ្នកមីងហើយកូនអ្នកមីងរងថ្ងៃហ្នឹងមីងចាំកូនប្រមាណក្បាលដែរមីង3ក្បាលចាំ3ក្បាលជាកូនឈ្មោះទាំងអស់ឬមួយក៏ឈ្មោះពីរញីមួយប៉ុន្តែយកទៅចងនៅលិចអស់ហើយនៅតែនេះស៊ីស្មៅតូនផ្ទះអូចាចងនៅតែលិចចាខាងនោះលិចវិញខាងនោះលិចអូចានេះខ្ញុំពិធីការនីមកដល់ខាងនេះទៅជាខាងត្បូងឯមីងចាថាវិលផែនដីចាប៉ុន្តែមិនថ្មីទេមីងចាឥឡូវអ្នកមីងចាំកូនហ្នឹងទុកជាបាឬមួយក៏ចាំសម្រាប់ជួរស់អីដែរមីងតូបាជួរអត់វាកើតែមួយអញ្ចឹងអូឥឡូវនេះគឺជាកូនបារបស់អ្នកមីងហ៎ចាកូនហ្នឹងយើងទិញតពីគេឬមួយក៏កូនកូនពូចកូនក្នុងរបស់យើងទិញតគេចាអូហូចាបាអាសំណាងអើយឈ្មោះលយមែនអូយនិយាយពីថាមៀតវិញនេះគេហៅពណ៌ពណ៌អីមីពណ៌ធ្លោនេះគេហៅធ្លោហើយបបោអញ្ចឹងចាអូយកូនមីងសំណាងសង្ហាហ្មងហ្មងនិយាយទៅតាំងពីមីងទិញមកសំណាងហីមីងសំណាងឡាសំណាងហើយមីងគេស្រឡាញ់កូននឹងច្រើនទេគេស្រឡាញ់កូនពួកគ្នាគេស្រឡាញ់គេចង់ទិញវិញណាមីងណាចាឥឡូវខ្ញុំមើលទៅសំណាងដូចជាហេវដល់ហីមីងចាឥឡូវនេះមីងដាក់ឲ្យ VC ទៅចាហើយស្មៃនោះអ្នកមីងកាត់ខ្លួនឯងឬមួយក៏តែងគេកាត់ខ្លួនឯងអូអ្នកមីងអើយខ្ញុំដូចមិនមិនទេណោណោណោសិតតើអឺតមើលមុខទៀតណោនេះអើទាំងដល់ខ្ញុំព្រោះឈឺដាក់លើហ្នឹងដាក់ជុលឯមីងជុលតើអូយជុលទៀតហ្នឹងហើយអូយមកឯមីងអូអត់កើតទេចាសំណាងអូចារូបរាងគេសង្ហាមែនប៉ុន្តែក៏អត់បានដែរចាឥឡូវអធិស្ឋានមីងចានេះខ្ញុំមកពីក្រុមការងារផ្ទះលេខ11គឺថាក្មួយមកដើម្បីស្វែងរកបងប្រុសម្នាក់ចាគាត់ដូចថាចុះចិត្តញ៉ាំអាហារប្លែកៗហ្នឹងមីងដាច់ស្គាល់គាត់ទេធ្លាប់ស្គាល់តាធ្លាប់ស្គាល់ចាហើយខ្ញុំទទួលបានដំណឹងថាបងប្រុសម្នាក់គាត់នៅក្នុងភូមិហ្នឹងចានេះគេហៅភូមិព្រះរាជីមែនទេមីងភូមិព្រះរាជីចាឥឡូវនេះខ្ញុំមកដល់រកបងប្រុសពេញភូមិហ្មងអត់មានឃើញទេអ្នកមីងអាចជូនខ្ញុំទៅរកបងប្រុសម្នាក់បានទេឃើញតើនោះនៅក្រួយនៅក្រួយហ្នឹងចាអូចាឥឡូវនេះមីងអាចជូនក្មួយទៅបន្តិចបានទេមីងចាអត់ជាស្អីមីងជូនទៅបន្តិចណាមីងណាចាអរគុណច្រើនចាប្រិយមិត្តគឺថាអ្នកមីងគាត់បានស្គាល់បងប្រុសហើយឥឡូវកុំឲ្យយូរចានេះខ្ញុំពិតជាចង់ជួបបងប្រុសម្នាក់នេះខ្លាំងមែនទែនតែម្ដងនេះខ្ញុំជឿថាប្រិយមិត្តប្រកាសជាចង់ជួបបងប្រុសដូចជានេះខ្ញុំដែរយើងពិតជាចង់ឃើញថាបងប្រុសមានសមត្ថភាពឲ្យគាត់ញ៉ាំអាហារអីប្លែកៗហ្នឹងចង់ដឹងមែនទែនឥឡូវទៅជាមួយនេះខ្ញុំទាំងអស់គ្នាតោះអ្នកមីងតោះអ្នកមីងចាំ
ឈ្មោះបងចនចាខាងនេះឬមួយក៏ខាងនេះអូខាងនេះអីចាជម្រាបសួរបងចនចាត្រូវហៅបងឲ្យហៅពូឥឡូវនេះហៅបងហ្នឹងចឹងជម្រាបសួរបងអូនវិញប៉ុន្មានខ្ញុំហៅតែបងមកណាហៅពូចាស់ហាចាអូយហេហេហេពាក់អាវអប្សរាលយទៀតនេះឲ្យណោយបងសំណាងគាត់ចាំឲ្យណោយវិញអូចាគួរគេពាក់អាវថ្មីចាអូយបងដាររបងចនមួយថ្ងៃហើយដល់សួននៅមីងលពូនៅក្នុងភូមិហ្នឹងតំមតាបានអ្នកមីងម្នាក់ចន្ទនាបាត់ហើយមិញហ៎អូតែមើលអាសំណាងបាត់ហើយមិនដឹងចាមកអ្នកមីងមកខាងនេះមកមកចិត្តក្មួយទីមកឡើងចាឥឡូវអ្នកមីងបញ្ញត្តិទៅមើលអាសំណាងហីហ្នឹងហើយអូចាឥឡូវទៅចាស់អត់អីទេអ្នកមីងចារំខានណាអរគុណច្រើនអ្នកមីងអរគុណអ្នកមីងបានជួយក្មួយមកហើយសូមអ្នកមីងមានសុខភាពល្អមីងណាចាអធិស្ឋានអ្នកមីងមានឈ្មោះអីដែរមីងយកមុំមីងជើងអាចស្អីបានមុំមីងចៅឈ្មោះមីងចៅចាឈ្មោះហ្នឹងគឺជាឈ្មោះដែលឪពុកម្ដាយអ្នកមីងដាក់ឲ្យឬមួយក៏ឈ្មោះងាគេហៅលេងក្នុងភូមិអត់ឈ្មោះមើលដើមឪពុកម្ដាយដាក់ឲ្យចាឈ្មោះមីងចៅចាសំមួយមុខម្ងណោះចាមានមីងចៅមិនធម្មតាណាចាពិធីការនេះតិចទៀតចង់ប៉ុនមីងចៅចានិយាយលេងទេអ្នកមីងចាសប្ដាហ៍នេះអ្នកមីងមានអាយុប្រហែលណាមីងខ្ញុំ58ហើយចាជាទូទៅពុកម៉ែបងប្អូនយើងនៅក្នុងភូមិព្រៃឫស្សីនេះគាត់ប្រកបមុខរបរអីដែរមីងខ្ញុំបបធ្វើស្រែម្ការធ្វើស្រែចឹងអ្នកមីងធ្វើស្រែដែរខ្ញុំអត់មិនធ្វើបែបប្តីធ្វើចាប្តីធ្វើអូយគួរឲ្យចំណាយអ្នកមីងណាអញ្ចឹងមានន័យថាស្វាមីអ្នកមីងនឹងស្រឡាញ់អ្នកមីងណាអត់ឲ្យចាមីងចៅធ្វើអីទេឲ្យមីងចៅធ្វើខ្លួនមើលកូនអញ្ចឹងមីងណាឲ្យមើលកូនចាមើលកូនដែរតែមីងមានកូនប្រហែលក្បាលកូនក៏មានតែមួយមួយមួយឯងចាបន្ទាប់ពីមុខចាបន្ទាប់ពីមុខរបរធ្វើស្រែចម្ការតើអ្នកមីងមានមុខរបរអីទៀតសម្រាប់គ្រប់គ្រងជីវភាពរបស់អ្នកមីងដែរមីងធ្វើដោយនិសាទលាប់ដាក់អីដាក់អីហ្នឹងណាចាចាអរគុណអ្នកមីងហើយអរគុណដែលអ្នកមីងចំណាយពេលវេលានិយាយលេងជាមួយក្មួយចាឥឡូវងាកមកខាងនេះវិញចាសូមសួរបងប្រុសចនម្ដងចាបងចនប្អូនមកពីឆ្ងាយចង់មកជួបបងឬថាបងមានសកម្មភាពប្លែកជាច្រើនក៏ដូចជាបងចូលចិត្តអាហារប្លែកទៅកម្លាំងហើយដូចជាអ្នកមីងនៅខាងនោះគាត់បានជំរាបជូនមុនអញ្ចឹងថាកាលពីមុនបងប្រុសមានកម្លាំងខ្លាំងខ្លាអាចឡើងលោតផ្លោះពីដើមឈើមួយទៅដើមឈើមួយប៉ិតអីបងប៉ិតអូចាលីកំទុងទៀតទុកធំហ៎ទុក7 8ម៉ែត្រលីម្នាក់ឯងដើរទៅរាប់100ម៉ែត្រអញ្ចឹងបងលីតឯងទេលីម្នាក់ឯងអូយពីក្មេងបងញ៉ាំអីបានជាកម្លាំងបងខ្លាំងអញ្ចឹងមានអាហារបើរបស់ខ្ញុំមានអាហារសម្រាប់បើម្ដងម្កាលរបស់ខ្ញុំអញ្ចឹងមានកម្លាំងបើធ្វើឲ្យយើងជាគេហៅថារូបកញ្ជិលត្អូចនឹងផងគឺឲ្យយើងមានកម្លាំងឥឡូវពងជីងក្រើមកខ្លួនយើងចាចានេះខ្ញុំពិតជាចង់ដឹងមែនតើថាអាហារបើរបស់បងប្រុសគឺជាអ្វីបន្តិចទៀតប្រិយមិត្តទូរទស្សនិកជននឹងបានដឹងថាបងប្រុសគាត់បានញ៉ាំអីបានជាគាត់មានកម្លាំងខ្លាំងក្លាហើយមានសមត្ថភាពពិសេសជាច្រើនដែលអាចឲ្យបងប្រុសលីទុកបានឬមួយក៏អាចលោតផ្លាស់ពីលើដើមឈើមួយទៅមួយបានបន្តិចទៀតអស់លោកអ្នកនឹងបានឃើញឥឡូវបងប្រុសបងអាចបង្ហាញជូនយើងខ្ញុំនឹងក្រុមការងារបន្តិចបានទេបងបានចាឥឡូវមុននឹងបង្ហាញជូនសូមអ្នកមីងនិងបងប្រុសពិសាភេសជ្ជៈបាកាបន្តិចចាព្រោះដើម្បីបើកម្លាំងអ្នកមីងផងក៏ដូចជាបងប្រុសចាបន្តិចទៀតបងប្រុសនឹងបង្ហាញជូននៅអាហារពិសេសរបស់បងប្រុសទៀតអញ្ចឹងចាបងប្អូនសូមជូនភេសជ្ជៈបាកាម្នាក់មកកំប៉ុងណាបងណាបាទសាមកមីងឆ្ងាញ់អត់អូចាអញ្ញាមកកានេះផ្អែមទៀតមកមានកម្លាំងហ្មងចាបងចាឥឡូវនេះសូមកុំឲ្យយូរពេលវេលាប្រិយមិត្តទូរទស្សនិកជនសូមទៅជួបជាមួយនឹងអាហារពិសេសរបស់បងចនដូចតទៅ